ព្រមត្រូវតែសិង្ជុនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ True to Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងកូនសិស្សរបស់លោកស៊ីនចាន់ឆៃយ៉េបានលើកឡើងថាការឲ្យតម្លៃលើអធិរាជសម្លេងមាសគឺមាននៅលើតែបបោមាត់ពីព្រោះតែគ្រួសារមួយនេះគឺអភ័ព្វតាំងពីជីតារហូតដល់ចៅកូនសិស្សសិល្បៈរបស់លោកស៊ីនចាន់ឆៃយ៉េគឺជាតារាចម្រៀងម៉ាឆាន់បញ្ញាបានប្រឡូកនៅពាក្យនៅក្នុងចិត្តរបស់ខ្លួនឲ្យមហាជនបានដឹងថាការឲ្យតម្លៃជាអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រគឺមានតែនៅលើបបោមាត់ប៉ុណ្ណោះខណៈដែលចាប់តាំងពីលោកស៊ីនស៊ីសមុទ្រទទួលមរណភាពក្នុងឆ្នាំ1976មកគ្រួសារនេះបានជួបប្រទះនូវការខ្វះខាតខ្វះការយកចិត្តទុកដាក់និងមានជីវភាពខ្សត់ខ្សោយរហូតដល់ចៅរបស់លោកស៊ីនស៊ីសមុទ្រគឺលោកស៊ីនស៊ីថាកុលទទួលមរណភាពបន្តទៀតក៏នៅតែដដែលនិយាយរួមគឺបានន័យថាក្រុមគ្រួសារនេះមិនសូវទទួលបានការយកចិត្តទុកដាក់រហូតដល់ទៅ3ចំនួនមកហើយពលគឺមិនសមទៅនឹងគេឈ្មោះជាអធិរាជសម្លេងមាសនោះឡើយតារាចម្រៀងលោកម៉ាច័ន្ទបញ្ញាដែលត្រូវបានគេស្គាល់ថាជាសិស្សរបស់លោកស៊ីនចាន់ឆៃយ៉េបានបង្ហាញនូវអារម្មណ៍តខ្លួនបន្តពីមរណភាពរបស់លោកស៊ីនសេដ្ឋកុលថានេះគឺជាគ្រួសារអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រដែលមានមនុស្សមួយចំនួនធំក៏មានអ្នកគួរឲ្យគោរពជាច្រើនតែងជួយពួកគាត់ដែរតែងតែស្រឡាញ់គោរពយកចិត្តទុកដាក់ចិត្តទុកគាត់ជា idol រហូតមានអ្នកខ្លះខ្លាយជាអ្នកមានបានដែលសារតែបទចម្រៀងរបស់លោកក៏ប៉ុន្តែមរណភាពភាពកំសត់របស់គ្រួសារលោកបែរជាមិនត្រូវបានមនុស្សមួយចំនួនធំយកចិត្តទុកដាក់ជាមួយពួកគាត់ចិត្ត3ចំនួនហើយកាលពីលោកគ្រូរបស់ខ្ញុំសិនចាន់ឆៃយ៉េនៅមានប្រជជនគាត់បានលួចខ្សឹបខ្ញុំថាបើថ្ងៃណាមួយបញ្ញាបានជោគជ័យហើយធ្វើជាគំរូកុំភ្លេចគ្រួសារបងប្អូនខ្លួនឯងពិសេសលោកគ្រូធំព្រោះពួកគេនេះហើយដែលជនជាតិខ្មែរយើងមួយចំនួនតែងតែនិយាយតែមាត់តែមិនសូវឲ្យតម្លៃលោកបន្តថាជាអកុសលខ្ញុំមិនទាន់បានជួយដល់លោកគ្រូដិតដល់ផងលោកគ្រូនិងបងប្រុសដែលជាអ្នកស្នងត្រកូលលោកតាបានលាចាក់លោកទាំងអភ័ព្វជំងឺបេះដូងជំងឺលើឈាមជំងឺដែលក៏ចេញពីភាពខូចចិត្តដើម្បីជីវភាពភាពអស់សង្ឃឹមដែលលាក់ជ្រៅនៅខាងក្នុងលងាចាប់ការងារភ្លាមខ្ញុំបានចំណាយពេលវេលាបន្តិចបន្តួចរបស់ខ្ញុំទៅចូលបន់លើកទឹកចិត្តនិងបង្ហាញពីចំហខ្លះៗតាមបណ្ដាំលោកគ្រូនៅឆ្នាំថ្មីនេះឃើញថាមិនសូវមានសិល្បករណាច្រើនបានមកចូលរួមពិធីនោះទេឃើញតែគ្រួសារដ៏សោកសៅដែលមានលោកយាយជាភរិយាកំសត់របស់លោកតាស៊ិនស៊ីសមុទ្រតែប៉ុណ្ណោះលោកបន្ថែមទៀតថាជាគ្រួសារលោកគ្រូធំផ្នែកសិល្បៈទាំងមូលព្រោះតែគ្មានខ្សែមិនសូវចេះប្រូតូខុលស្ថានភាពក៏ចេះតែដុនដាបអស់ពីលោកគ្រូឆៃយ៉ានៅគៀកដឹងរឿងមកដល់បង្កលអ្នករងចាំដំណឹងពេលនេះបន្ទុកទាំងមូលធ្លាក់ដល់កូនស្រីពៅគាត់បាននិយាយទាំងទប់ទឹកភ្នែកពីចំហនិងក្តីសង្ឃឹមដល់សោកសៅប្រាប់ខ្ញុំចិត្តទុកជាការអំពាវនាវមិនហ៊ានអញ្ជើញព្រោះខ្លាចគេប្រកាន់សោមេតាបងបងព័ត៌មានជួយនាំដំណឹងនេះដល់បងប្អូនសិល្បៈអ្នកគ្រប់គ្រងទាំងឡាយបានដឹងបន្ថែមទៀតផងសោមេតាយ៉ាងណាមិញដើម្បីជួយទៅដល់គ្រួសារលោកស៊ីនស៊ីសមុទ្រលោកម៉ាច័ន្ទបញ្ញាបានបញ្ជាក់ចំហថាសូមអធិស្ឋានផងនៅឆ្នាំថ្មីនេះខ្ញុំនឹងព្យាយាមធ្វើការបរិច្ចាគរកការអញ្ជើញទាំងឡាយណែពីអ្នកគ្រប់គ្រងខ្ញុំឲ្យច្រៀងបទពីសង្គម 30% ទៅ 40% ទុកជាគំរូជូនគ្រូសាលោកគ្រូខ្ញុំដែលពីមុនខ្ញុំបាទមិនងាយទទួលការសម្ដែងចម្រៀងបទពីសង្គមបែបនេះទេព្រោះមិនចង់យកបទមរតកដើមមករកកម្រៃហើយនឹងព្យាយាមជួយរៀបចំការិយាល័យស៊ិនស៊ីសមុទ្រឡើងវិញតាមលទ្ធភាពជូនគ្រូសាលោកបើមានអ្នកឧបត្ថម្ភល្អខ្ញុំនឹងព្យាយាមចាត់ទុកពេញ 100% ដល់គ្រូសាលោកគូបញ្ជាក់ថាចៅប្រុសបង្កើតរបស់អធ
្រីសំលេងមាសលោកស៊ិនស៊ីសមុទ្រគឺលោកស៊ិនសេថាកុលបានទទួលមរណភាពកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2019ដោយសារតែជំងឺដាច់សរសៃឈាមកូក្បាលនៅក្នុងវ័យ37ឆ្នាំដោយពិធីបុណ្យសពបានប្រព្រឹត្តធ្វើនៅឯវត្តចង្រែក្រោមខណៈដែលគេសង្កេតឃើញមានអ្នកសិល្បៈតិចតួចបំផុតចូលរួមធ្វើឲ្យកម្មវិធីបុណ្យមួយនេះហាក់មានភាពស្ងាត់ជ្រងំម្យ៉ាងវិញទៀតមហាជនទូទាំងប្រទេសស្ទើរតែគ្មានអ្នកបានដឹងផងថាជាមរណភាពរបស់ចៅប្រុសអធិរាជសំលេងមាសលោកស៊ិនស៊ីសមុទ្រ